អាស្គាល់វីដេអូហាក់ដែរគេកម្រគេកាត់អាកន្លែងល្អល្អជំរាបសួរសំពេះអញកម្រឃើញណាហ្នឹងជេគេកន្លាច់ជើងបើមិនបានដែរអញ្ចឹងអញឃើញហ្មងខ្ញុំតែបើមិនបានណាមែនអីខ្ញុំនៅតែមានតែមួយខ្ញុំនៅតែជឿលើរឿងមួយបាទនិយាយខ្ញុំដែរខ្លាចណែអាគេអត់កាចេះនិយាយដាក់អញយូរចង់ថាខ្ញុំនៅតែនិយាយរឿងមួយដដែលខ្ញុំនិយាយរឿងពិតនៅក្នុងចិត្តបានន័យថាចេះអ្វីដែលខ្ញុំបានធ្វើក្នុងថ្ងៃហ្នឹងខ្ញុំអត់ស្ដាយក្រោយទេព្រោះដោយសារខ្ញុំច្បាស់ថាអាហ្នឹងខ្ញុំធ្វើខ្ញុំមិនមានចេតនាចង់ឲ្យអ្នកណាមួយស្លាប់ឬមួយក៏ខ្ញុំមិនមានចេតនាចង់ឲ្យអ្នកណាមួយខាតបង់ឬអីទេមើលបើសិនជាខ្ញុំនិយាយរឿងហ្នឹងត្រឡប់ទៅវិញរឿងហ្នឹងទៅបាត់ viral មួយថ្ងៃឯងឥឡូវចង់យកអាហ្នឹងទៅវិញហើយក៏យកទៅខ្ញុំប្រាប់ទៅស្ដាប់អត្ថន័យដែលខ្ញុំនិយាយឡើងវិញអត្ថន័យខ្ញុំនិយាយខ្ញុំមិនបានថានេះមានទាំងអ្នកផុសវីដេអូមួយប្រកាសថាខ្ញុំហ្នឹងថា fan ទាំងអស់គ្នាដែលនៅខាងក្រោយធ្វើលេលើលេលើខ្ញុំមិនបាននិយាយចឹងទេខ្ញុំថាគាត់ធ្វើភ្នែកម៉ងម៉ងឃើញលោកក៏អត់ទៅលឺមែនយល់អត់ខ្ញុំបារម្ភពីគាត់រឿងទី1រឿងទី2ខ្ញុំបាននិយាយថាចេះខ្ញុំថាអឺបងឲ្យបងឲ្យឆេះបាសទៅកុំភ័យ sponsor នឹងសងអត្ថន័យខ្ញុំយល់ខ្ញុំនិយាយបានន័យថាខ្ញុំមានបើស្បីតែរបស់ខ្ញុំក៏ខ្ញុំមិនអាចទៅបើកឆេះដែរតែយល់ពីអត្ថន័យពាក្យដែលគេលេងឬមួយក៏ពាក្យដែលគេអីអត់បានន័យថាអញ្ចឹងណាខ្ញុំនិយាយហ្នឹងខ្ញុំបានន័យថាបងឯងបើសិនជាពេលនេះពេលដែលមនុស្សច្រើនឱកាសរបស់យើងហើយ client គេជួលយើងមកយើងត្រូវតែបង្ហាញសាច់ដុំរបស់យើងតែឲ្យគេឃើញថារបស់យើងនេះគឺវាខ្លាំងយល់ខ្ញុំអត់ល្អខ្ញុំទៅយល់ទេអាហ្នឹងន័យខ្ញុំគឺអញ្ចឹងទៅស្ដាប់ម្ដងទៀតហើយកុំនិយាយមួប្រកាច់ពាក្យសម្ដីរបស់ខ្ញុំខ្ញុំអត់មានដែរទៅនិយាយថាខ្ញុំនិយាយកហើយខ្ញុំទៅប្រាប់គេថាអត់ទេខ្ញុំនិយាយខខ្ញុំអត់ដែរអញ្ចឹងទេទៅស្ដាប់ពាក្យសម្ដីរបស់ខ្ញុំឡើងវិញហើយទៅមើលវីដេអូជារួមស្រង់ខ្ញុំច្អល់តិចប៉ុន្មានដងហើយបត់ហៅបត់ណៅខ្ញុំស្រែកថាមកហៅបត់ណៅខ្ញុំស្រែកថាបងសុំលឺតិចបាទអត់អាហ្នឹងខ្ញុំនិយាយធម្មតាខ្ញុំអត់ទាន់ទៅដល់ថ្នាក់ដែលខ្ញុំនិយាយអញ្ចឹងទេហើយបន្ទាប់ពីបត់ទី3ទី4ទី5ទៅអូខេលឺហើយខ្ញុំនិយាយមួយទៀតថ្ងៃណាមួយខ្ញុំឃើញណាគេសែនស្អីមកឲ្យខ្ញុំនេះថាគេមាន voice សម្លេងរបស់ខ្ញុំបែរនេះអា voice សម្លេងរបស់ខ្ញុំហ្នឹងដឹងខ្ញុំនិយាយថាម៉េចអត់ខ្ញុំប្រាប់និយាយថាម៉េច voice សម្លេងរបស់ខ្ញុំហ្នឹងខ្ញុំនិយាយថាបងតែពេលលើឆាកហ្នឹងខ្ញុំនិយាយលេងទេប៉ុន្តែអត្ថន័យខ្ញុំចង់ប្រាប់បងឯងថាវាពិតជាអត់លឺមែនហើយខ្ញុំអត់បានរំពឹងថាគេនឹងយកអាហ្នឹងទៅកាត់ទេហើយគេថាតែបាននិយាយដាក់ខ្ញុំទៀតគេថាខ្ញុំថាអូដល់ណៃប្រកាយនិយាយណានិយាយតែប៉ុណ្្នឹងល្បីខ្ញុំថាខ្ញុំអត់មានចង់ល្បីណារឿងប៉ុណ្្នឹងឯងខ្ញុំដើរមក4 10ឆ្នាំខ្ញុំមិនមែនមកល្បីណារឿងប៉ុណ្្នឹងឯងហើយសំបីតែសូថាបើសូនឹងល្បីឬសូនឹងមិនល្បីក៏លុយខ្ញុំបានតែប៉ុណ្្នឹងដែរខ្ញុំច្រៀងតម្លៃខ្លួនរបស់ខ្ញុំបានតែប៉ុណ្្នឹងដែរនៅក្នុងថ្ងៃហ្នឹងមិនមែនខ្ញុំល្បីហើយគេឲ្យខ្ញុំថែម 100000 ណាអានេះគឺខ្ញុំពិតជាបាននិយាយហើយអ្វីដែលខ្ញុំបាននិយាយគឺខ្ញុំគ្រាន់តែប្រឹក្សាបានន័យថាខ្ញុំជាមួយនឹងតំណែងថ្នាក់លើក៏វាល្អល្អមែនតើណាយល់អត់មានអីទេយើងនិយាយដោះដូរគ្នាទៅវិញទៅមកអូខេថ្ងៃក្រោយគាត់ចង់ធ្វើចេះគាត់ត្រូវការខ្ញុំថ្ងៃក្រោយខ្ញុំចង់ធ្វើរឿងអីផ្សេងខ្ញុំត្រូវការគាត់អាចពឹងពាក់គ្នាបាននៅក្នុងវិស័យហ្នឹងគឺយើងពិតជាបាននិយាយគ្នារឿងហ្នឹងបន្ទាប់ពីរឿងហ្នឹងតទៅយើងថាអូខេអាហ្នឹងយើងយើងចប់ហើយបានន័យថាថ្ងៃហ្នឹងគឺវាអស់ហើយអត់មានអីទៀតទេអ្នកដែលគាត់ចង់កាត់យកទៅចំណេញឬមួយក៏ចង់យកទៅអីក៏គាត់កាត់ទៅហើយអ្នកដែលគាត់បានគិតឬមួយក៏គាត់ចង់វែកញែកហ្នឹងក៏គាត់វែកញែកទៅអាហ្នឹងយើងមិនអាចទៅហាមគាត់សិទ្ធគេមិនឲ្យវែកញែកទេប៉ុន្តែយើងក៏មានសិទ្ធប្រាប់គេដែរថាយើងអត់មានចេតនាណាមួយអាក្រក់ទៅលើរឿងអស់ហ្នឹងទេអាហ្នឹងគឺគឺពីខ្ញុំតែបើសួរថាខ្ញុំអញើនឹងគេទៅកាត់អីនឹងណាណៃចេះណាម្នាក់ដែលគេចេះគិតអ្នកដែលគេស្លាប់យើងគេយល់ពីយើងខ្ញុំចង់និយាយថាយើងមិនច្បាច់និយាយហ្នឹងយើងក៏លេចតែមើលមុខគ្នាក៏យើងដឹងថាអ្វីអាក្រក់អ្វីល្អដែរអាហ្នឹងវាអញ្ចឹងតែគ្រាន់ថាអូខេនិយាយថ្ងៃនេះនិយាយទៅណាមួយកម្មវិធីហ្នឹងក៏គ្នាមិនសូវនេះដែរក៏ដាក់មួយទៅឲ្យវាមានคลิปមានអីហេមិនคลิปនេះគេចេះកាត់ទៅคลิปគេចេះកាត់ឲ្យយើងចឹងពី page ខ្ញុំទៅគឺអត់មានคลิปវីដេអូប្រសាសន៍លោកជាឌីវីតដែលគាត់បាននិយាយនេះទេបាទចាំបងប្អូនចាំកាត់អីកាត់លោកណៃកាត់លោកណៃចាំមែនតើខ្ញុំក៏សប្បាយចិត្តដែរអធិការខ្ញុំសប្បាយចិត្តមួយត្រង់ថារឿងហ្នឹងអធិការដឹងឮហើយអញ្ចឹងមកមានអីមកមកអធិការឯងអាចនិយាយប្រាប់គាត់បានហើយបន្តពីខ្ញុំទៅទៀតខាញ់លោថាខ្ញុំនិយាយទៅគាត់យល់មិនច្បាស់ព្រោះដោយសារគាត់ជ្រិញយើងណាបើគាត់ជ្រិញយើងយើងនិយាយក៏ស្ដាប់គ្នាបានគេអារម្មណ៍អត់ល្អតែសុំមួយត្រង់ថាចាសុំមួយត្រង់ថាអ្វីក៏ដោយដែលកំពុងតែធ្វើនឹងន័យថានៅក្នុងអំឡុងពេលដែលយើងប្រគំមន្ត្រីអ្វីក៏ដោយអ្វីដែលយើងចង់បានខ្លាំងបំផុតគឺមនុស្សដែលមកចូលរួមទស្សនាច្រើនហើយមនុស្សហ្នឹងគាត់មកក្នុងចេតនាអីគាត់ចង់មកសប្បាយរីករាយអញ្ចឹងក្នុងនាមយើងជាអ្នកផ្ដល់នៅសេវាកម្មទាំងខ្ញុំក៏ដោយគឺត្រូវតែឲ្យអស់ពីកម្លាំងកាយចិត្តសូម្បីតែខ្ញុំណាខ្ញុំច្រៀងតែ6បទទេប្រេករបស់ខ្ញុំជាទូទៅខ្ញុំច្រៀង6 5 ប៉ុន្តែថ្ងៃនេះខ្ញុំច្រៀង1ម៉ោងដើម្បីអីទីមួយយើងស្រឡាញ់ client ដែលគាត់ឲ្យតម្លៃយើងយល់ទេគាត់យកលុយគេគាត់មកជួលយើងគាត់ឲ្យតម្លៃយើងបាត់ហើយកន្លែងហ្នឹងសំបីតែពេលខ្លះយើងត្រូវមើលថាអូនៅក្នុងអំឡុងពេលបនទៀនអញ្ចឹងយើងយកយល់គ្នាខ្ញុំ perform 1ម៉ោងអត់បញ្ហាសប្បាយរីករាយទោះអត់លឺអូខេប្រាប់គ្នាថាចង់ឲ្យលឺបន្តិចសុំឲ្យលឺបន្តិចពេលដែលបានលឺគឺនៅតែ perform សប្បាយធម្មតាចឹងយើងចង់ឲ្យអ្នកទាំងអស់គ្នាដែលនៅក្នុងរង្វង់ហ្នឹងជាធ្លុងមួយហើយមួយទៀតណាអ្នកដែលអត់ដឹងរឿងច្បាស់កុំនិយាយកុំគ្រាន់តែយក topic មួយហ្នឹង topic ហ្នឹងដើម្បីយកទៅឲ្យល្បី page ឬមួយក៏ like ឬមួយក៏បាន share អីផ្សេងផ្សេងបានន័យថាបើគាត់អ្នករកលុយខាងហ្នឹងអូខេគាត់ធ្វើទៅព្រោះហ្នឹងគាត់ធ្វើចេតនាគាត់អាក្រក់ល្អជារឿងគាត់ប៉ុន្តែបើយើងអ្នកដែលនៅក្នុងហេតុការណ៍យើងបានដឹងយើងបានឮយើងកុំវាយតម្លៃមិនល្អទៅលើរឿងហ្នឹងហើយយើងកុំវាយតម្លៃថាអូខេបើសិនជាគាត់អត់ចូលចិត្តយើងក៏វាយតម្លៃយើងគឺយ៉ាងហោចណាស់ទោះយើងត្រូវក៏គាត់វាយ70 30ដែរ30ល្អ70អាក្រក់តែបើគាត់ចូលចិត្តយើងអ20%ខ្ញុំនិយាយរៀងលើហើយ80%គឺខ្ញុំនិយាយដើម្បីអីយល់អត់យល់អញ្ចឹងត្រូវយល់ពីឫសគល់ហ្នឹងហើយអញ្ចឹងមិនថាត្រូវយល់ពីឫសគល់មិនមែនបានន័យថាយើងជាមនុស្សសាធារណៈអីក៏យើងនិយាយត្រូវទេហើយពេលខ្លះកុំនិយាយយកលយពេលខ្លះខ្លួនឯងក៏អត់លយដែរពេលខ្លះកុំភ្លេចខ្លួនធ្វើលយចង់និយាយថារង្វង់ហ្នឹងផែនដីហ្នឹងមូលរង្វង់វិថីហ្នឹងមូលមិនអីទេតែបន្តិចហ្នឹងមកលើកគាត់អាហ្នឹងហើយណែវាវាអញ្ចឹងអូខេឥឡូវសូមខ្ញុំខ្ញុំខ្ញុំអត់ចង់ខ្ញុំអត់ចង់អើនិយាយម៉ាត់ទេត្រូវនិយាយត្រូវនិយាយអត់មានទេនិយាយមិនចឹងខ្ញុំអត់ចង់បង្កើតខ្ញុំអត់ចង់បង្កើតកំហុសឬបង្កើតសត្រូវជាមួយអ្នកណាទេទីមួយត្រូវមើលឃើញពីតម្លៃរបស់ខ្ញុំសិនហើយមើលឃើញពីតម្លៃរបស់ខ្ញុំហើយត្រូវបើកភ្នែកមើលចក្ខុវិស័យហ្នឹងឲ្យច្បាស់លាស់